ចូលមកភ្លាមបាញ់អ៊ីវ៉លថ្ងៃនេះលេងរៀងថ្ងៃតិចតែមិនដាច់បានលេងនៅថាថាថ្ងៃដល់នឹងកាប់ level ទៅ Team match, let's go. អូយតោះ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  First point for the red team. វ៉ាវ៉ាវ៉ាKilling spree for the blue team. There you go. Hey, I'm reloading. มีอย่างคลางคลางนะแม่นเล่นซ้ายนะโปรทีมอันนี้មកឡើងដល់ក្នុងនេះអូយត្រូវគាត់បាញ់ឡើងជា Reloading ឡើងឡើងវល់មកមកស្អប់ចុយយ៉ានេះគ្រប់ចឹងអូគាត់បាក់ហោវិញស្អប់ចុយយ៉ាពួកនេះគ្រប់ម៉ែគ្រប់to win. The blue team is heading to a perfect win. អស់គាត់បាត់ហើយ។យកគាត់បាត់បាត់នេះ។ Nice shot. Reloading. Get down. Cover me. Reloading. គាត់ជួយឯងឡើងទៅខោត។ Blue team victory. យើងតែគ្នាយើងតែខ្លាំងទាំងអស់ហ្នឹង។ចូលបាញ់គ្មានប្នៃទេ MVP ធ្លាក់ទៅលើគេបាត់តាអើយប្រូទីកោលីអើយសែនណាយើគ្នាគេអ្នកបហាទាំងអស់និយាយចាំសិនអ្នកខ្លាំងខ្លាំងហ្នឹងនិយាយចឹងអូយបាញ់អ៊ីវលហាញាក់សាច់ចឹងប្រូសិងអស់នេះអឺខ្ញុំហៅគ្នាម្នាក់ទៀតមើលយ៉ាអូខេបានគ្នា3នាក់បាទអូយ
ទៅចូលវគ្គមើលមើលហូមអ្នកទៀតហូមអ្នកទៀតទៅបានគ្នាយើងអ្នកទៀតអូខេហេឡូប្រូហេឡូអូខេអូចូលប្រូឡូអេស៊ីអីហ្នឹងមិនបានច្បាស់ណាស់វ៉ាវសាហាវប្រូល្អមែនធំបាទលេងជាមួយសតេគីឡូអេស៊ីអ៊ីបាទតែលេងសើចទេអូខេសុំម្នាក់ទៀតមកចូលមកប្រូអើយអូខេឥឡូវលេងអានេះមួយទៀតយើងទៅលេងមេផមបន្តដល់ឆេះទេឆេះដៃមែនទៅនោះអូយអូខេតែឆេះហើយគឺខប់ខប់ហ្មងបាទឥឡូវយើងកំពុងតែចាប់ផ្ដើមធ្វើកម្លាំងយើងកាន់តែខ្លាំងអោឥឡូវហ៊ានលេងតាមគេសិន Team match let's go Cover meវ៉ាហីប្រូប្រូសាមប្រូលេបខោវើមីអានោះតែមុខអានោះបាញ់ខែយើងកុំចាញ់តែចាញ់ងោអវីរត់ស្វែងតាមរត់ចាញ់ហើយរត់ទៅវិញទៅណាបងអូនមិនលេងក៏បែកហូតហ្នឹងអស់មកហូតខ្លួនគួរឲ្យធុញហ្នឹងហ៎ប្រមុខមែនអីខា Red team is unstoppable ចុះអាមួយបាញ់ខែសាហាវហ៎មកផ្លែ3ខែងាត់3នាទីទៅបាទ Killing spree for the red team គួរយ៉ាងណាក៏លោកខាចុះទេតាមបាញ់វាចង់ឈួតលោកព្រះហើយមួយទៅមួយត្រូវទៅហាបាទមួយខែណាប្រុសខ្ញុំចង់និយាយទៅហាមែនទេ Reloading Killing spree for the blue team!
យចោលទៅលេងដែរប្រូបងទុំលេងដែរបងអូខេចូលមកប្រូនៅខ្វាក់នេះម្នាក់អូទុំ Great you're about to win ប្រូអូខេប្រូប្រូដល់សុំលេងឲ្យ friend friend ខ្ញុំនៅបើតាន friend ទេចាំមកជួយ add friend មកខ្ញុំឬក៏តម្លាក់ ID មកប្រូ hello អ่ะ Blue team victory អូខេនេះហើយបាទអូហូអាមីភីបានហើយបាទបានហើយឡើងដៃឡើងដៃតិចអើយអូខេចាំចាំតម្លាក់ ID ឲ្យចឹងអូខេឲ្យ ID ប្រូមួយថិនមិនងើនឹងខ្ញុំឯណាប្រូក៏សុំនេះក៏ដាក់ឈ្មោះគេដែរអូខេអូយប្រូអូយប្រូហើយមិនដឹងហេចូលមកប្រូអីយ៉ាខំខំហេឡូហេឡូប្រូប្រូមានឆាប់ផែនណាប្រូអូខេអូខេអូយហ្វូលបាត់ហើយប្រូអើយអាសើបអាស៊ីអញ្ចឹងហើយប្រូសើបអាស៊ីឪម៉ែយូរហើយឲ្យតែលេងពេលថ្ងៃលេងពេលយប់លឿនហ្នឹងយោយោតៃមកអីប្រូតាមទីអញ្ចឹងហើយប្រូមិនទាន់ក្តៅតែក្តៅដៃខ្លាំងហ្នឹងដល់ក្តៅដៃដល់ក្តៅខ្លាំងហ៎ខ្ញុំអញ្ចឹងទៅខ្ញុំលេងនៅថាលេងដំបងគាត់ហ៎ទៅពេលរៀងក្តៅដៃមែនទេនោះហូបាញ់ត្រង់បាទមុនអត់ឆេះដឹងដឹងដឹងយើងវានៅរឹងឡើយហ៎ដល់ដៃដល់នេះថាអាលាស់ល្អសង្ឃឹមតាមានហាច់តែចោះហ៎និយាយចាំមកហ្គេមនេះអត់ហាច់លេងសបាយទេណាចង់និយាយថាមកហ្គេមខ្ញុំសបាយជាងគេអាហ្នឹងឯងអូខេតាមខ្ញុំប្រូឥឡូវយើងចោះនៅប្រាសាទព្រោះលបងចោះចិត្តមើលខ្ញុំចោះនៅប្រាសាទអូខេអានេះទេបានមន់នៅមិនតបានមន់មួយទេអឺចុះអាឡៃតានេះអូយព្រះអើយសែតបាត់នៅប្រូតោះបានមាន់មួយផងតំលេងបានតែអាស័យគេនោះព្រមមិនលេងវគ្គ Evo ឈ្នះលេង Evo ឈ្នះមែនទេពីរវគ្គឈ្នះទាំងពីរហ្មងពួកគ្នាយើងស្រាប់តែអាចទប់ទល់បានខ្លាំងៗឡើយយើងចុះក្រោយគេទេប្រូសូរីផង
ឥឡូវយើងចុះនៅឃ្លាំងហ្មងណាឃ្លាំង3នៅមានប្រុសឃ្លាំង3មានមនុស្សក៏មកចុះអូឃ្លាំង3មានមនុស្សហ្មងអញ្ចឹងចឹងចូលនេះមកខ្ញុំមិនដឹងតាក់តើបើឡើយអញ្ចឹងឥឡូវខ្ញុំចុះនេះបាញ់តាមភ្លើងឯងប្រុសអូខ្ញុំបាញ់កាប់ភ្លើងឯងប្រុសកុំភ័យមិនតាន់ហឺអស់អូបញ្ញាចាញ់មែនអូហូនោះឃ្លាំង3បាញ់ខ្ញុំបាននោះអត់ដល់ឃ្លាំង3បាញ់ខ្ញុំមកមិនដឹងចុះអឺអេចុះប្រូចុះទៅឆ្ងាយមែនប្រូអត់ទេនៅទៀះអានោះខ្ញុំចូលទៅទៀះអានោះអូគេតែនៅតែទៅទៀះអានោះអូកតួចុះយ៉ែបាញ់ចេះអត់ទេអញទៅត្រូវណានៅមុខយើងប្រូនៅមុខយើងអូយឆាប់បាត់អើយសែតសែតណាប្រូបូនេះមកប្រូពីរនាក់គុំគេខោយហើយខោយមិនណាស់តាមមកធីមតាមមកធីមវាសហើមកធីមនេះសហើមកបាញ់សហើតាប្រាច់នៅក្នុងតែមកធីមទៀតអូលហាហ្នឹងហាអូចុំវាចោលមានខ្លាចអីមាននេះឆ្កែវ៉េចុំចុំអឺហាច់ដឹងហាច់ដឹងហាច់ដឹងហាច់មែនហាច់ចាក់ដាក់អើអើយអើយធ្វើតែហាច់ចឹងហាច់មែនហាច់មែនបាទហាច់កណោកដែរបាទកំឡោយបាទមកធ្វើឲ្យអ្នកខ្លាំងលឿនលប់ហ្នឹងណោកហ៎អ្នកមើលវាលឿនដូចអីចឹងនេះប្រូទាំងអស់នេះមើលវាអូហូវាលឿនណាស់បាទវាលឿនណាស់វាដល់ខ្វះអេចឹងសំបីតែវាក៏លឿនដែរបាទអឺចាប់មើលវាលឿនដូចឡានចឹងអានេះឡានអីតើអាយ៉ាធីមពីនេះមិនធម្មតាទេសង្ស័យនឹងពីធីមហ្នឹងឯងអរអីនេះយើងឈប់មើលវាទៀតវាចាញ់តែលេងណែបាទតែក៏ចង់បញ្ជាក់ថាមិញហ្នឹងហាក់បាទហាក់ខែម្ដងប្រូទាំងអស់គ្នាមើលជាក់មិនខ្លែហើយបាទឃើញថាវាពិតជាហាក់មែនបាទអញ្ចឹងតាមតឡាការកាត់ក្តីត្រូវវាងាប់អញ្ចឹងឯងមិញហ្នឹងហាក់តើប្រូហាក់ខើប្រូមានកឡោហាក់ខើអើយើងវិញនឹងគេបាញ់យើងតាមត្រីខ្ញុំមិនលឿនមែនតែនមិញហ្នឹងលឿនមែនតែនបាត់ឡើងយូរមែនតែនអត់អត់ខំអូខ្ញុំប្រូអេតមកហើយតែខ្ញុំអត់ទាន់បានខំហ្វឺមអូ sorry ផងប្រូអញ្ចឹងចាំមើលខ្ញុំម្ដងទៀតខ្ញុំចាញ់ទៅវិញខ្ញុំនឹងខំហ្វឺមប្រូខ្ញុំមិនឲ្យប្រូខកចិត្តទេប្រូបំភ័យអូយអ
អានកោះនេះនេះអាវខ្ញុំត្រឹមចេញថ្មីប្រុសទាំងអស់នេះលយនេះអាវកម្រិតអាវនេះមិនមែនលេងសើចទេបាទមានអាវលេងសើចយើងចេះយកបានណានេះអាវលំដាប់មកបាទអេហើយយើងចុះកុំឲ្យយឺតជាងគេមានហ្នឹងយើងរៀងឡូហើយគេសិតតែធីមលក្ខណៈថាមិនដឹងថាហិចទាំងអស់ក៏មិនឯងមានហ្នឹងគាត់ថាធីមហិចមិនហ្នឹងគេបាញ់ងាប់ណាធីមដែលបាញ់គេងាប់ដឹងហិចអត់មួយពីរបីលែងឲ្យខុសបាទខោហើយប្រហែលទាំងនេះនឹងតែចុះដឹងតែដល់ទីតាំងហ្មងបាទ 100% គឺដល់ទីតាំងអូហូបាទបាទរបស់កាប់កាប់ប្រព័ន្ធនេះលេមិនឈ្នះគេមិនបាទអូយត្រូវប្រមាណគ្រាប់ដែរនោះហើយវាមិនដែលគាត់ថាមិនហ្នឹងយើងច្រើនសរឈាមបានថាអត់គួរសមមិននិយាយស្អីយ៉ាមានអ្នកបាញ់ខាទៀតក៏ចង់មកព្រាមមិនដឹងអីព្រោះបាញ់ខាព្រាមអីឯដល់ហើយណាស់ណឹងបាទដាររហ្នឹងណាប្រូប្រូលឺខ្ញុំអត់ប្រូ Enemies ahead អូខេអូខេយ៉ាខ្ញុំរើសហើយទៅដល់ហើយ Enemies ahead កុំខំគ្នាភើឲ្យជួយបានណាដល់ជួយអូននេះអត់ឲ្យហ៊ានមកជួយហ៊ានមកដាច់ដែរបើអូអានឹងដឹងដាច់ឯគ្នាវាណាអត់ទេដឹងវាដល់ណាឯងយើងមើលអត់ដឹងដោយសារតែបាំង Enemies ahead យើងទៅតាចយើងទៅមើលគ្នាអញ្ចឹងសិនអាយ៉ាអត់ការអត់ការទេដល់ចាំណាប្រូអ
យកឃើញឃើញប្រឃើញអាយ៉ាអាយ៉ាគាត់លេងថាទៀតប្រូมากับเราบ้างไอ้เดี๋ยวผมแพ้เลยนะผมผมนึกสมานไหวเลยนะหัวนั้นนี่ Enemies ahead Enemies ahead โอเคเลยครับตายแล้วចំណែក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 នេះអត់ឃើញទេខ្ញុំបុកពីជាងមួយប្រូទៅជាងមួយទៅអូហូបានស្គប់ហើយណៃមែនទេEnemies ahead. What kind of? No, no, but no, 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 bro. Oh, no, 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 no,ล็อกมวยไอ้ไอ้น้องแจ๊ะเว้ยล็อกมวยบ่ล็อกมวยเว้ยก็กบายซ้ายอยู่เนาะโอ้สแกวบาดโปรสิงห์เนี่ยเฮ้ยเจอในบังเรียน่าจะเลยต้มดีหรอจมเนน่าเนน่าบรูเป็นได้จำแน่บรูเจอแล้วจับบ้าได้จับบ้าได้ไปแล้วเสร็จบ้าได้โอเคยังโยนเช็คคันได้ผมบ้าได้สำคัญเนี่ยมื้อเนี่ยแล้วก็นี่ยังระดับปีเนี่ยได้บ่ยังไปเนี่ยแล้วสอบปีบ้าเหลือพนมเดียวหรอมีอะไรเหลือพนมมีอะไรเดียวหรอเวทีนี้นะจับไปจับจับเหมือนเต้นมั้งเราอย่าเหลือพนมเราตรงกับนักเซอร์นักจิตเทียบเราอย่าเหลือพนมอ่ะสาสามนั่งยิ้มมาตอนมันซีนี่อ่ะขอบผมอ่ะขอบเท่านี้มือซึ่ง
មានមានក្របអត់បងណោណោណោឃើញហ្នឹងពួកហ្នឹងអញ្ចឹងបាក់ចិត្តធ្វើអាលើភ្នំហ្មងអាលើភ្នំអាក្នុងផ្ទះផងអូយតែអាក្រោះ level 1ទៀតសេតចុយយ៉ាតែអានៅក្នុងផ្ទះនៅនេះទៀតគ្រប់ទិសហ្មងវេទនីប្រោយហ្នឹងកាលនេះប្រោយយើងនៅកណ្ដាលគេហើយអូបាទក្រាស់ហើយអត់ទេប្រោយមកនេះមកប្រោយមកតាមខ្ញុំតាមក្រោយពួកយើងឥឡូវនៅកណ្ដាលគេកើតទេក្រាខ្ញុំឈុំងាប់ច្រើនណាតែគេបុកមកគ្រប់ធីមយើងដឹងអាសោះស្ដាច់ហ្មងចាំមើលតែគេបុកឯងបាទដាក់បុកមកគ្រប់ធីមយើងសួយធំហើយតែឡាមួយសម្រាប់ប្រោឡើងទៅធ្វើស្ទៀងយ៉ាយ៉ាយ៉ាកុំកុំមកប្រោនៅចិត្តនេះហៀងឃើញប្រោវាខកបែកអត់ណោវាចុះអឺប្រោអត់ជឿខ្ញុំថាខកបែកមកហើយអីអីប្រោអូមកបាត់មកហើយចាំផ្លែប្រោដាក់បងទៅនឹងអេតឯងអូខេ Hello hello លបងអេលើកបងអេអត់សម្លេងបងព្រោះស្លោកអូខេអូខេអត់អីប្រអូយមិនដឹងគឺថាបោះកុំផ្ដាច់គេប្រហែលជាខ្ញុំឈ្នះច្រើនមែនតើតែថាមិនខ្ញុំឃើញអាងាកមកមុនហ្នឹងឃើញរត់មក6ដល់តបមកមក10ឃើញ12 12ទៅយើងតែជាតរ3ក្រុមតែបដោយហោដោអត់ដឹងក៏ចាប់អារម្មណ៍មិនធន់ទៀតបញ្ញាពេកបាទបាទក៏ខាត់ដៃសាច់ដុំឲ្យវាក្តៅទៅដើម្បីឲ្យហេរ៉ូខ្ញុំចូលដល់បាញ់សាច់ដុំល្អរត់បានយូរអត់ងាយអស់ស្តេមណាអូខេចុះនៅប៊ូខេមម្ដងទៀតដើម្បីយកជោគជ័យជូនប្រទេសយើងបាទអូ
នេះតែនឹងចាញ់គេទេអូយទៅហោះចិនទៀតអូខេមកកិច្ចផុតមែនផើចុំ M24ចុំបងនៅចាំមែនបងខើចាំលឿនไม่ขอกันโลดถอยเลยยังอันโชว์เลยยังมาไม่เทียบบ้านกระบอกยังมีเกาแก้นนี่เป็นนักแล้วนังครับเราโอ้นึกเลยขอบายห้าห้าเหรอนี่เป็นอะไรเนี่ยบรอเชียร์มือท่านไปช่วยเนี่ยบรอ Enemies aheadโอ้ขอบอาการยังมันติดจ้ะเนี่ยเรามาขอยเป็นเรามันเรื่องมาขอยเก็บบกมาเยอะเก็บบกมาเยอะ
ចិត្តគ្នាមកប្រុសមែនសោះតាសោះពេលអពើគេលើកលើកគ្នាយកមួយប្រុសនេះឈាមប្រុសប្រុសមានឈាមនៅតិចសួរអូបានណាអូខេបានច្រើនណាអីសម្បោឈាមហ្មងបងអូអេសុំដាក់មួយដែរសុំយ៉ាក់ឃើញដាក់ឈាមមួយសិនប្រុសដាក់ឈាមមួយសិន Hello brother អូខេអឺអត់អីដែរគ្នាយើងអូខេអូណៃមែនតើតែចិត្តដាច់ហ្នឹងប្រុសយកឈាមពីខ្ញុំប្រុសអត់ឈាមយកពីខ្ញុំហត់មើលចិត្តខ្ញុំញ៉ាំហើយមិនមានហើយអត់អីធីមសែងគ្នាប្រុសធីមសែងគ្នាអូខេឡៃទៀតដល់ផើហើយចាត់សឿងចងមកចំប្រុសបុកលឿនហ្នឹអូខេប៉ះមួយធីមខ្ញុំទៅមិនរួចបាទមានគីឡូអន់ណាសត្វធីមគីឡូខ្លាំងបាទអូខេអាក្រោះ level 3ប្រហែលមកយកនេះខូចបន្តិចទេអូនោះៗឃើញមួយទៀតប្រហែលនេះនេះenemies ahead តោះប្រោបុកមកអូមានឡានមកហើយប្រូមានឡានមកដល់ទិស240អូនោះមកបុកយើងហ៎แอบจอยไงแล้วจอบมาดิเอ้ยญมบังเกะดิชูดญมนี่นะโอ้ยแซ่ดะแม่นลักษณะถ้าบุกเกะเข้าเรื่องตามบ่แม่นต้องจอดักเชียม1ซั่นมาเถอะអូយសែតមែនតើមិញហ្នឹងអត់ត្រូវចាញ់ទេសោះហ្នឹងមិញហ្នឹងយកបុកខុសបច្ចេកទេសទេកណ្ដាលវាគេបាញ់បណ្ដោយសែតបាត់អូយ
មិនគួរខុសចាំងស្រស់មែនខុសមែនតើប្រូសិងអត់ហើយខ្ញុំនិយាយមែនខុសទាំងស្រុងមកបុកហ្នឹងក្រាតចូលលឿនពេកយើងចូលទៅហើយខ្ញុំចេញមែនណាស់តែខ្ញុំវាចេញដល់ក្រៅហើយព្រមបាញ់នៅក្នុងអើតែបន្តិចមកហើយគ្នាគេឡើង3នាក់មកបាញ់ដូចហ្នឹងគេចេះតែមានមកអូយដបរីឌីមកឡងសែតមកមែនហ្នឹងបារាមែនហ្នឹងអ៊ុយបើលបមកលើកខ្ញុំតន់នេះអេមែនតើតែវាច្រើនពេកហ្នឹងវាបុកមកដល់ហើយវាមិនអាចលើកកើតមកហ្នឹងចុំអើវ៉ាវមិនអត់បានដូចអើលាក់ខប់ចុំប្រូប្រូអើលក្ខណៈដូចលក្ខណៈថាមេក្រុមហ្មងអូយវាហ្នឹងស្ដាយមែនតែនតាមពិតភីមហ្នឹងអត់សូវខ្លាំងហ្មងនេះដោយសារថាខ្ញុំចាញ់ប៉ុណ្្នឹងហើយគាត់បាញ់ខ្ញុំមុំតណក់មើលឡើងយូរហើយខ្ញុំបាញ់គាត់ទៅពីដែរមែនហ្នឹងខ្ញុំមើលចំណាមើលតែឃើញគេ3អ្នកមកពីមុខបាញ់គេម្ដងបាញ់នេះម្ដងបាញ់នោះដៃវាលេដល់អត់សើស្ដាប់បជាហ្មងអត់យល់អូអញមួយដល់ដល់អត់អីទេរកលេខ3លបងរកលេខ3លបងនេះអូខេ Hello បាទ Hello បងរក Helloអូយស្ដាយមែនតើមិញខ្ញុំនិយាយលេងនិយាយសើចស្ដាយមែនតើណាតែរកខុសកចៃកទេអីប្រូមិញហ្នឹងបាញ់បាញ់ទៅផ្ទុះឡានងាប់ខ្លួនឯងតែអូយមិញឈុតឆាកលយលយច្រើនណាអូយឥឡូវយើងចុះនៅរ៉ូនដល់នេះអូខេតាមខ្ញុំតាមខ្ញុំអ៊ីយ៉ាប្រូលេខ2ប្រូលេខ2ចុះប្រូរ៉ូនប្រូរ៉ូនអរ័យគ្នាយើង3នាក់ចុះមុនហើយប្រូឲ្យចុះក្រោយក៏អត់អីដែរនឹងនឹងនឹងប្រូនឹងហើយយ៉ាអីចង់ហួសរ៉ូនទៀតអូឡើងសែតបាទយ៉ាមកធីមប្រូមកធីមមកធីមមកធីមប្រូអូខេចាប់ខ្ញុំទៅចាប់ខ្ញុំទៅអីយ៉ាអីមែនស្នាប់ហើយប្រហែលបាញ់គេចុំអត់ដឹងខ្លួនឯងមានកំភ្លើងទៅឈួតចេះតែនឹកឃើញអើយអត់ដឹងខ្លួនឯងមានកំភ្លើងសែតសែតមែនអូយបាល់មកស្ដាប់លបងយ៉ាស្ដាប់បានដល់ប្រងអូលបងរីសាទូរស័ព្ទសិនណាបានមករីសាអូខេអូខេលបងអីនេះបងរីសាឡើងខ្ញុំគិតថាប្រូអាចស៊ីទាំងអស់អូប្រូចុះអីប្រូឯងម្នាក់ឯងចុះដាច់របស់គេឯងចង់ទៅអីនៅតៅអេអូយសែរមែនម៉ែកំភ្លើងខ្លួនឯងកាន់ស្នប់អត់ម៉ាញ់គេអត់បានមើលខ្លួនឯងកាន់ស្នប់មែនទេអូ
លបងផ្លេហ្គេមតាប្រូបាទលបងអូខេចាំលបងផ្លេដល់សាកទៅលបងស្អាតឥឡូវដាក់ឲ្យលបងធ្វើអេដមីនបងអីហ៎បើឲ្យស្រួលលបងក៏ចូលមកក៏ស្អាតហ្មងអូខេទៀតហេឲ្យលបងធ្វើអេដមីនទៅលបងចូលមកស្អាតមកយើងក៏រីករាយអីហ៎ចាំអូអូអត់ការទេអត់ការទេអូខេចាំចាំមកផ្លែអូប្រូជួយធ្វើអេដមីនតិចប្រូអូខេអរញោមបាញ់ចូលចិត្តអើតខ្ញុំមិនដឹងមូលហេតុទេមិនមែនធ្វើទេបាទមិនចេះតែធ្វើទេគឺមិនដឹងថាបាញ់ណែជាយាមកែតម្លាប់ដល់ល្អហ្នឹងណែហើយតែបាញ់គេអីអើតាមអួយអើតាមហេរ៉ូបាទអើតនឹងប្រងីងក្រងងកចង់ដាច់យោគួយតានីនិយាយទៅចាប់យកខ្លួនឯងណែពេលខ្លះអីយ៉ាអួយអាឡាយតែនិយាយបាទសែតហ្មងអូខេអត់អីទេអត់អីទេ800 800 750អូខេណៃដល់មែនតើបាទអេបាទចុះប៉ុណ្្នឹងឯងមិនល្អបែកកាត់បាទធានាដល់មុនគេបាទមើលធានគេមានមកអត់ទៅចាត់មានទេម៉ាញ់ដល់ព្រៀតចឹងអឺអរការដល់ការទេខ្ញុំអត់ដល់ទៅការទេមានតែស្នប់អត់ចេះបាញ់ទេដល់ព្រៀតចុះហេ Help អត់ទៅទៅមានណាស់ណាស់ប្រូអីឡាប្រូតតតជួយគ្នានេះប្រូប្រូជួយខាងនោះជួយជួយលបងប្រូប្រូជួយលបងមានដានជើងមកអូខេអូខេលោកតែកាន់ស្នប់តែកាន់ផ្លាប់យើងកំពុងចិត្តអឺលម្អទៅឆ្ងាយហ្នឹងអត់ទេអត់ទេអីមកណែលបងហេតតតប្រូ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 មកមកមកប្រូអឺស្នេហ៍
ដាច់លឿនអូខេខេលើដបលើដបអូ Enemies ahead អូខេអូខេប្រូប្រូជួយគ្នាយ៉ាងមួយប្រូប្រូលេខ3ជួយជួយប្រូលេខ2មួយEnemies ahead.ไปบรไปก่อนนะโอเคนายเหมือนเต้นตอนออกดิตอนออกดิมันเจอแจ๊ดทันแล้วเลยตอนออกขอบมาตอนนี้ขอบไปนอมันลือสำเร็จมาเรียบร้อยต่อโอเคนะนั่นแล้วบรទៅប្រតិកម្មមនុស្សអូប្រូយ៉ាងថាហើយនេះពេលហ្នឹងហើយអាចគ្នាយើង Enemies ahead អូណោះមកឲ្យសំយ៉ាអំផោណៃសហប់ហប់មកបានរបស់ហប់ស្រាប់អមរេណៃអមរេណៃបងទីតាប់មួយយ៉ាទៅលឺសម្លេងលឺមកទៀតហើយយ៉ាណៃបាទតែមិនរួចទេបាទលេងសើចអីរត់មកចេះចេះអីឲ្យសូនមកត្រាប់នៅណាលបង I got supplies អូលបងបាញ់ត្រាប់អូខេអូខេបាញ់ទេបងបាញ់បាត់ទេ I got supplies អរេលបងចូលចូលចូលមើលក្នុងសាកសពនោះស្រួលអត់បាញ់ទេមើលមើលគ្រាប់ផ្លែកានក្នុងហ្នឹងបង I got supplies វាទៅមើលសាកសពមួយណាទៅមើលទៅមើលគ្រាប់វាអត់អត់នេះបងរត់អាចបាញ់ទេដោយសារតែបើបាញ់ឃើញបាត់ហើយព្រោះវាអត់វាមិនដែរមកពីណាវាវាមកពីនេះឯងយ៉ាចុំចុំមកតាក់ចឹងអត់យល់នេះហ្នឹងឯងគ្រាប់ផ្លែកានបងហ្នឹងឯងនេះนี่ขอแพร่การนะบองนี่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 บองนี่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 แอดบองเนาะนี่นี่บองบ้านนั่งนั่งนั่งโอเคนี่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 นั่งโอเคไอ้ไปเจ้าบองเลยบ้านเนี่ยบองมันลังเลือบบ่าตะเละคำเพลิงขับขับ
បាញ់មកបាញ់ទៅបាញ់ហេតុអីអត់ទើលើអីក៏មកដល់ល្មងបាញ់ឡើងលើត្រង់ក៏មកទើលើឃ្លាំងបានលើប៊ូខេមឡៃណាក៏ភាកច្រើនឡើងបានណាអូខេបាទ I got supplies អឺយកបាញ់ក្រៅទៅនោះចាប់បាត់ចាប់បាត់អូយសែតបាត់ហើយតែសែតតិចឯប្រូទាំងនេះតែបាញ់ជាងបាញ់ខកកាច់គេទេបាទ I got supplies អីយ៉ាអូខេតាតាមានហើយប្រូ I got supplies ត្រាប់ទេបងអូខេអញ្ចឹងយើងមិនប្រហែលបាញ់អាចមុនវាបន្តិចមុនដល់ស្រូវហ្នឹងបាទ clean book cam កុំលេងសើចបាទធីមគឺខប់ខប់ធីមមិនលេងសើចទេក្លោប្រូហ្នឹងហ៎ណាត្រប់ល្មងអត់ឃើញទេអីយ៉ាមកដល់ហើយចាអាយយមកដល់ហើយមកដល់ទីតាំងហើយតំយើងរើសត្រប់នេះនេះអឺអូវ៉ាវអូយបាក់ខប់ហើយអូយលោកបោះតែស្រឡាញ់ខ្ញុំផុតឥឡូវធ្លាក់មកលើដៃខ្ញុំហើយអូខេនិយាយទៅវ៉ាន់ល្អដល់ល្អនេះនេះប្រូគ្រាប់ AK ប្រូណាគេយកយកអីក្រូសានេះនេះយើងមិនដឹងណាគេយកក្រូសានេះគ្រាប់បាទអត់យកខ្ញុំយកអត់ចុះអីយកបាត់ហើយណាហ្នឹងហើយហើយឈាមមួយសិនសំខាន់បានរបស់ល្អមែនទេតែខ្វះតាគូនឲ្យបងអើខ្វះតាគូនឲ្យកណ្ដុនវាទេ Presser កាន់តែល្អអូខេអីយ៉ាកាន់យកបាញ់គេអត់ដឹងគេបាញ់ទៅលើដូចញោមចឹងប្រូប្រវត្តិឯគ្នាប្រូកាលជាឈោះឆ្អាភ្លើងស្អីគេចម្លែកនេះមិនធូបបាញ់គេមកក្របងាប់ហ្នឹងមិនធូបអាលក្ខណៈថាខ្ញុំគិតថាបាញ់គេមកក្របទៅងាប់អត់ធីមមកពេលនៅចិត្តចិត្តគ្នាថ្ងៃហ្នឹងខ្ញុំអត់ដឹងទេអត់ដែរដឹងអាគេធ្វើអាប់ដេតមកមានអាផ្នែកកាហ្នឹងអត់ដែរចាអារម្មណ៍មើលអាហ្នឹងសោះពេលមែនណាថាបាញ់យកអាហ្នឹងបាញ់គេតែអើយយកអាហ្នឹងបាញ់គេគេមើលគេបាក់មើលប្រូលក្ខណៈចាំងភ្នែកគេពេលចុំអាក់ហ្នឹងបងខ្ញុំអត់យល់ដល់ពេលហើយប្រហែលនេះពេលបាញ់ត្រូវវាលក្ខណៈដូចមើលយើងអត់យល់ទេតែយើងមើលឃើញវាច្បាស់អាភ្នែកកាហ្នឹងគឺវាចំណុចល្អណាស់តាដល់មកខ្ញុំចូលទៅបាញ់មកអីចាចាចាអូមកឡានមកឡានមកឡានអីចាវិញវិញចាប់បដហើយតាម្នាក់ទេអឺប្រូ2នាក់3នាក់បងអូឃើញឃើញអឺគេបានបាញ់
តាក់តាក់ញ៉ាំមកខ្ញុំអត់ចូលទៅនេះឯដល់យូរអមវាវាហ៊ានបាញ់គ្នាយើងបដាច់ទៀតអានេះសាហាវអឺឈីអឺសាងហ្នឹងគេឯងមកអាអ្នកខាប្រូខាខាបើលើយកលើឆាត់យកមិនបតាដបមិនធ្លាក់បើលើឆាត់យើងដាច់មានគេបាញ់ណកទេមែនមែនគេបាញ់ណកលើឆាត់យើងអូអាយអូមែនខ្ញុំបាច់ប្រូលេខ2ធ្វើមេអូទាញ server បាត់ហើយចឹងតែថាប្រូលេខ2គាត់អ៊ីនធឺណិតហើយយឺតចឹងមកលក្ខណៈទាញ server យើងលក្ខណៈតាក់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 អេ AWS នេះតាតាប្រើអត់គូតនិយាយទៅអត់ខ្លាំងទេប្រកួតបានដំណណប់អត់ណប់ទេលោកយេវ៉ាវគុណវៃប្រូនេះប្រូគុណមុនវិញអូឡង់ខប់អូហូប៉ប៉ណែបាញ់មិនចំក្លានេះបាទហេខាងលើនេះអូយប៉ណែហេបងចំក្លានេះនឹងនិយាយមិនអីបាទគប់8ឡើងខប់ខប់ប៉ណែហេភើងក្បាលភើងក្បាលនោះនេះអូខេហៅកន្លែងច្រកសិនព្រោះយើងដូចនៅក្រៅរែលវិញហើយអានេះខ្ញុំទាញលក្ខណៈមិនញាក់មកអីអើយយ៉ាងយ៉ាងឃើញមនុស្សហេប្រូមនុស្សនៅនេះប្រូ Enemies aheadអេកូនបងមែនខ្ញុំតម្លាក់ប្រូណាចូលនេះខ្ញុំតម្លាក់មុនហ្នឹងតែប្រូឲ្យកូនបាញ់ហ្នឹងហ្នឹងហ្នឹងអូខេអូវ៉ាអូខេប្រូទាំងនេះខ្ញុំសុំអានេះប្រាក់ទៅយ៉ាងចាញ់ការដែលយើងនៅគ្នានេះមែនទេខ្ញុំហៅចំណុចនៅស្រួលទេទេអូខេយើងសង្ងាមសិនណាប្រូអូខេអូយអញ្ចឹងអញ្ចឹងលឺលឺលឺប្រូលឺអញ្ចឹង Enemies ahead ចុំអត់អើតអត់អើត Enemies ahead អត់ទេតែតែអញ្ចឹងតែពុកOh.
muốn kêu vô tư tưởng của anh. Thấy tầm ngọt hả? โอเคគ្នាមានតែនឹងអស់នឹងឯងប្រុសតោះតោះតោះហោតិចតាមបាញ់នេះយ៉ាមកវិញទៀតហើយនេះដាទូលໄຟផោកអ่ะโอเคเราจะบุกไปบุกไปจ้ะยิงกระไรชนะด้วยจ้ะจ้ะจ้ะตุ้มโอเคโอเคโอเคตุ้มเลือกต่อได้บัดเพี้ยสันอะไรใหม่บัดใหม่บัดตั้งตำมอนะมาหยอดไปมาแล้วไปมาแล้วซอดอกมวยเนี่ยเดี๋ยวเอ้อซอดเปอร์เนี่ยเดี๋ยวโอเคบรอกับบุ๊กอ่ะบรอกับบุ๊กอ่ะបើធីមយើងខ្ញុំឈ្នះច្រើនណាស់អីសំសំសំបំបោមនុស្សមកចិត្តមកចិត្តធីមយើងហើយណូណូណូមកតាក់ខាលណូណូណូឃើញចុចចុចចុចណូវិញណូគេចុំអឺសេបបាត់ហើយទៅប្រោយខ្ញុំរត់ជុំវិញហ្នឹងអើយកតក់ចុយចេះស្ទះប្រមចូលទេនៅមុខហ្នឹងប្រោប្រោប្រោវិញនៅមុខហ្នឹងឆ្វេងដៃប្រោប្រូប្រូលេខ3នឹងចាំហ្នឹងប្រូនោះហេណាស់ហ្នឹងស្ទើរចោលយកបាញ់អេតចាយហ្មងលើតើគេបាញ់ងាប់ធ្វើបងើយលោកអើយស្ទើរណាស់បានតែសូនទីញ៉ាំខ្ញុំជួយចាប់ហ្មងប្រោថ្ងៃនេះនិយាយមែនណាអីវាមានអូយនឹងវាប្រមចូលស្រួលហ្នឹងអាណែនលក្ខណៈថាឲ្យមើលអាមួយនឹងបាញ់ត្រង់នេះអាមួយបាញ់នេះចាំមើលមុំទៅ Enemies ahead តើរកគ្នាយើងទៅរួចអីមើលដល់អរេអរេឡោឡើងវិញសូមឈាមគូមួយផងប្រុសមកមានឈាមមិនអីប្រូអូយមកតែគាត់មកណាំណាំណាំអូអូ
ទេនៅតែមួយទៀតទេអូខេអូបាទគូទីខ្ញុំបាននេះស្អាតបាទល្អមែនទេតែមួយទៀតប្រូនៅចិត្តយើងហ្នឹងឯងចិត្តលបងហ្នឹងឯងខ្ញុំជីស្អាតហើយโนโนអូឃើញវាប៉ុណ្ណឹងហើយប្រូមានមួយទៀតបាញ់អាមួយទៅថែអាមួយទៅច្បាស់ប្រូអាមួយទៅបាញ់ច្បាស់ប្រយ័ត្នវាតិចអត់តែ10ភីហើយប្រូទៅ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 2អ្នកប្រូទៅទាំង2អ្នកទាំង2អ្នកហូតអូជីខាត់នៅខ្ញុំសង្ឃឹមលើប្រូទាំង2អ្នកអើយណូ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 ចាតែណូណូណូអូវាបាញ់ហ្នឹងអឺតែបាញ់តាមជើងវានឹងកលៀន Enemies ahead អរេប្រូគ្នាយើងណប់អត់ទេ Help មកតន់អូជួយកាទេដំណាក់កានេះជួយកាបបាយផងហើយប្រូអត់ទេរយអូយប្រែបាត់ហើយបងមីងបងអូយសែតមែនតើហ្មងនិយាយមែនមិនគួរអញ្ចឹងសោះហ្មងនិយាយមែនតើម៉ែតែចាញ់កលីលើលីលើលីលើគេស៊ីបាត់ចាញ់ក្រៅតែឯណាលីមិនមកទៅតណាប់ទៅមកយលួយញោមអូយមិនគួរសោះអូប្រូដូរខ្ញុំអេដមីនវិញអូខេបើសិនតែខ្ញុំអេដមីនខ្ញុំដល់យឺតទៀតខ្ញុំដល់រីស្តាតមួយសិនអញ្ចឹងលេខ confirm អូខេនេះយើងរីឌីមកប្រូរអូខេបងកាមួយឈុតទៀតហើយអូខេអញ្ចឹងមានអ្នកមកម្នាក់ទៀតអូខេមក50តែមែនចាញ់បាញ់ខ្ញុំអត់យល់យកបាញ់យ៉ាប់ទៅយ៉ាប់ទៅហ្មងតែគេថាតិចនិចអត់មានសោះហ្មងខ្ញុំឆ្កៃឆ្កៃរត់ទៅហើយដាច់មុនគេអូខេប្រូប្រូលឺខ្ញុំដែរប្រូអូយអូខេឲ្យលឺដែរមកចឹងគឺដល់ដល់ប្រែអេអ
ខេប្រូទាំងអស់គ្នាខ្ញុំលេងតាមវគ្គនេះទៀតខ្ញុំនឹងបិទសេន sorry ផងបាទគេថាដល់ម៉ោងហើយអូខេមានធីមគេចោះមកអត់ប្រហ៎អូនោះហត់មកពីណានោះអេនីមីសអាហេដដល់សើវិញមនុស្សបាញ់ឲ្យមួយនោះEnemies ahead. Bot jam mo ni. I got supplies. Ừ cái áo dương lôi bữa nó thì yo. Yo cái áo. Enemies ahead.Tất cả bọt nói chứ Ok Mà Enemies ahead. Cái hả mối ra nào vậy? Enemies ahead! Cái hả kia mới tiết ra nè, anh ăn. Ôi nổ. Anh đi sợ mình đây không? Yeah. Enemies ahead. No, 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 no. Enemies ahead. Ừ, này chết đi sao. Cái tụ. Ba, ok, bro xin ngóc nè. Set, set, nhầm banh mà mấy đây. À, rám banh nha. Nhưng mà rám nhầm châu xoay xoay. Ôi. Nè về bốn nè.
អូខេបាយបាយអលប្រូស៊ីទាំងអស់គ្នាបាទ